បងប្អូនមកនេះមានយើងហៅអាគុំទេនេះបាទជំរាបសួរបងប្អូនណែអូនបរិនមករីវីយូអំពីតាអូនបរិនណែអូនបរិនថាយួនហោះធំមកបងប្អូនយួនហោះអូនបរិនលក់ធំមកបងប្អូនថ្លៃអានោះថ្លៃហ៎អានោះมันថ្លៃម៉ានទេថ្លៃតិចតិចណែអឺថ្លៃតិចតិចទេបងប្អូនត្រូវការទិញអីមកទិញតាអូនបរិនមកបាយជើងអីមើលអូណអូនបរិនលោកបាយជើងទៀតបងប្អូនត្រូវការទិញបាយជើងមកទិញតាអូនបរិនមកនេះណបាយជើងអាទូចទូចអូនបរិនបាយមានពីរជើងស្បាយមែនទៀតបាយជើងស្បាយមិនមែនបាទណាបាយជើងស្បាយមែនហ្នឹងយកមើលណបាយជើងស្បាយមិនមែនមើលប៉ាមើលមើលស្រាយមើលស្រាយបានណាបាយជើងស្បាយមិនមែនបងប្អូនត្រូវការអីមកទិញតាអូនបរិនមកនេះគឺស្រ័យនេះទៀតនេះពីនងមកទៀតនេះទៀតអាលាស់ដីសិនសិតដីបាទខាងតែអូនបរិនហុយហ៎ណែស្បាយមិនមែនស្អាតអូអូនបរិនពាក់អាហ្នឹងសមហ្នឹងជាមួយអាវអាវស្បាយមិនមែនអូនពណ៌ខៀវនេះវ៉ាវស្អាតដែរបងប្អូនតើកាយមកទិញចាក់អូនបរិនមកបាច់ជើងទឹមយកមកថ្មីថ្មីអានោះបាច់ជើងមនុស្សចាស់បាច់ជើងកំឡោះកំឡោះកំមុំកំមុំអានេះទៅជើងអាហុំនេះអានោះបែជើងធំធំនេះបងប្អូនធ្វើការមកទិញចៅអូនបរិនមកចង់បានម៉ូតនឹងអីបាទអានេះធូកង់គេយកអានេះថាអានេះធូកង់អាណាធូកង់អូអានោះស្នប់គេហៅស្នប់ស្នប់សម្រាប់សប់ម៉ូតូសប់អីធូកង់អីហ៎ចង់ឲ្យទៅមើលចាបាទឬដាក់វិញដាក់បែជើងចូលវិញអូនណែអូនបងណែនេះកែសាយអានេះទីនេះអានោះលេខវាលេខ30លេខ30ប៉ិនបងោលយ៉ាងបែកជើងហ្នឹងគេប្រាប់អាហ្នឹងអីបដិញវាក់ស្អាយឲ្យបូរិនពាក់ដែរអាហ្នឹងក៏បូរិនពាក់បានដែរអញពូអញមកពីទាំងពីរហើយអមអាយផងអញវាក់ពីទាំងនេះផងវាក់ពីទាំងនេះផងឬហើយឬដាក់វិញកុំឲ្យម៉ាក់ថាឲ្យញ៉ាំលក់អីទៀតនេះលក់អីអងមើលទឹកបងទឹកផ្លែឈើទឹកទឹកអីអាហ្នឹងទឹកអីកូនទឹកអីទឹកអីមើលស្គាល់ទេផ្លែយើងសែនហ៎អូផ្លែអាហ្នឹងផ្លែមៀនផ្លែមៀនទឹកផ្លែមៀនមានទឹកផ្លែសាវម៉ៅនោះទឹកផ្លែសាវម៉ៅហ្នឹងគេញ៉ាំមកញ៉ាំណានេះអត់ទៅញ៉ាំផ្លែសាវម៉ៅអានោះទឹកផ្លែមៀនហើយចហួយហ្វាហ្វាណាចហួយហ្វាហ្វាហួយហ្វាហ្វាទុកយូរខូចយើបងប្អូនមើលអានេះខូចអានេះមានខូចទេចហួយទៅយកមកថ្មីតើចហួយហ្វាហ្វាបងប្អូនត្រូវការហប់ចហួយហ្វាហ្វាអីអាចទិញតាអូនបរិនបានមានលក់ឆៃទៀតមានលក់កាហ្វេទៀត
ទឹកហើយគេមួយហើមកអានោះកាហ្វេអូសវូក៏លក់ដែររីវីយូអស់អាហ្នឹងធ្វើគេបុកអាវអូសវូអាហ្នឹងសវូគេកក់សក់មែនសវូបោកខោអាវទេណែមើលសត្វណែណែមើលសត្វច្រើនណែនេះសត្វនេះវ៉ាវបងប្អូនបាល់ទៀតនោះហ៎បាល់មានបាល់ទៀតនេះបាល់បងប្អូនត្រូវការបាល់អីអាចមកទាំងជាអូនបរិញ្ញាបាននេះសត្វមកឈុតនេះមានសត្វមានសត្វអីខ្លះទេបងប្អូនសត្វកោវែងសត្វគូសត្វសេះមានលោកអាវបកអាយទៀតនេះតែអាហុងមកតែអាជូតបាទអូមានសាប៊ូស្រួងបោកខោអាវមានតូចមានធំអូនបរិញ្ញាចេះលក់ទៀតនេះត្រូវការទិញចាក់អូនបរិញ្ញាបានបងប្អូនញ៉ាំមកនេះទៅមុខទៀតទៅមុខទៀតអ្ហាមុខទៀតហើយអូនទៅណាអូសាំងមកអស់ខាងអូអស់សាំងចាក់សាំងតែអូនបរិញ្ញាមកអូនបរិញ្ញាតែអូនបរិញ្ញាមានលក់សាំងទៀតមានខាងអូនបរិញ្ញាមានលក់សាំងទៀតនេះបងប្អូនតើក្រូចកោកាកោកាកោកាបងប្អូនត្រូវការដុតមន់អីតែអូនបរិញ្ញាមានលក់កោកាយកទៅដុតមន់មានកំប៉ុងមានដបអានេះទឹកអីទឹកក្រូចអាហ្នឹងរសជាតិទឹកក្រូចនេះដាក់ក្រូចទឹកពណ៌លឿងនេះទឹកក្រូចពណ៌លឿងនេះស្អីនេះអូមីនេះមីកំប៉ុងតែមីអីមកតែអូនណាមីកំប៉ុងនេះមានលក់មីកំប៉ុងបងប្អូនមកណែមកទិញទៅខាវទៀតទៅខាវទៀតអ្ហ៎បាទខាវអីយ៉ូអូអូនបរិញ្ញថានេះមានលក់កាហ្វេអត់មានលក់ផាសសិនទេកាហ្វេផាសសិនគ្រីមផាសសិនថែមអស់ហើយនៅទីទៀតគេដាក់លក់វិញហើយតិចទៀតគេយកផ្លែផាសសិនមកមកដាក់លក់វិញហើយចាំគេយូរមែនខែហ្នឹងវាអត់មានដល់ខែមានផ្លែផាសសិនច្រើនបានមកលក់វិញមកបងប្អូនអស់ហើយតិចយើងយូរតែតិចយើងយូរបន្តិចអារីវីយូហ្នឹងហ៎បាទមកមានអត់មានបោះមកតែអូនមកនេះអូអត់មានបោះមកទិញតែអូនមកតើខ្ញុំបោកប្រែឲ្យស្ដាប់បានស្ដាប់បានពួកអូនបរិញ្ញាយាយច្បាស់ទេបងប្អូនអានោះទិញដាក់ជួធុងបេត្រូអាហ្នឹងគេដាក់ចាក់បាក់មីធៀមខក់លើទៀតចាក់ចាក់បាមចាក់អាដាក់បាមបាមហើយអូអូនបរិញ្ញាថាធុងបេត្រូហ្នឹងណាពេលភ្លៀងមកផ្ទះយើងមានស្រក់យកធុងនឹងត្រង់បានយកដាក់ជាប់បានតែហើយត្រង់កុំឲ្យលិចចូលផ្ទះអានេះដាក់ជាប់ធ្វើដាក់តាមកគេធ្វើឲ្យលាច់បានតែតែអូគេដាក់សំងមកធ្វើលាច់បានតែ
គេធ្វើចាក់ចូលក្នុងនេះបានតែព្រោះគេនោះកាយយើងហើយព្រោះអញថាទៅយូរហើយឥឡូវ review អស់ហើយជម្រាបលាបងប្អូនបាយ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 អស់ហើយ review អស់ហើយបាយបាយ